អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាលោកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 លោកហ៊ុនសែនទម្លាយសារឆ្លើយឆ្លងរវាងលោកនិងលោកកឹមសុខាមុនកិច្ចប្រជុំសភាចាប់ផ្ដើមនៅប្រមាណនាទីខាងមុខនេះគណៈបក្សសង្គ្រោះជាតិបានប្រកាសថានឹងធ្វើពហិការមិនចូលរួមប្រជុំសភានៅព្រឹកនេះទេក្រុមប្រឹក្សាធម្មនុញ្ញចំនួនជំរះបណ្ដឹងសុំលុបឈ្មោះជនបរទេសចិត្ត 600រយនាក់សភាអ៊ីស្រាអែលកំពុងតែពិភាក្សាអនុម័តច្បាប់អនុញ្ញាតឲ្យសង់ផ្ទះលើដីប៉ាឡេស្ទីនប្រជាជនអង់គ្លេសជាង 1 លាននាក់បានចុះហ
ដែលបានចូលរួមក្នុងការប្រជុំនៅក្នុងប្រទេសកម្ពុជាលោកសុនសេនបានចូលរួមជាមួយរដ្ឋមន្ត្រីហ៊ុនសែនក្នុងការប្រជុំនៅប៉ុន្មាននាទីខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីយប់មិញនេះបានទម្លាយសារឆ្លើយឆ្លងខ្លីមួយរវាងរូបលោកនិងលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិជុំវិញការតែងតាំងប្រធានក្រុមមតិភាគតិចដ៏ចម្រូងចម្រាស តាមរយៈគេហទំព័រFacebookនោះដែលបានផ្សាយការប្រជុំមិញបានដឹងថានៅក្នុងសារឆ្លើយឆ្លងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើទៅកាន់លោកកឹមសុខានៅវេលាម៉ោង 7:30 ព្រឹកថ្ងៃទី 7 ខែធ្នូឆ្នាំ 2016ជុំវិញការលើកឡើងពីការតែងតាំងប្រធានក្រុមមតិភាគតិចនៅក្នុងរដ្ឋសភាដែលកាលនោះតំណែងនេះគឺជារបស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការនោះថានៅព្រឹកនេះខ្ញុំ អានព័ត៌មានឃើញមានមនុស្សមួយចំនួនមិនយល់ប្រមឬការតែងតាំងឯកឧត្តមជាប្រធានក្រុមតំណាងរាភផងប្រធានក្រុមមតិភាគតិចផងដោយទុកឲ្យឯកឧត្តមសំរងស៊ីធ្វើប្រធានក្រុមសំឡេងភាគតិចឯសម្រាប់ឯកឧត្តមធ្វើប្រធានក្រុមតំណាងរាមានត្រា 48នៃបទបញ្ជាផ្ទៃក្នុងដោយលោកចៅតំណែងទាំងអស់តែម្ដងចំណែកសារឆ្លើយតបរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្វើឡើងនៅម៉ោង 7:57នាទីនោះបានឆ្លើយតបវិញថាមិនអីទេសម្ដេចទុកអញ្ចឹងដដែលចុះ ទន្ទឹមគ្នានឹងការទម្លាយសារសង្កាត់នេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ប្រាប់អង្គភាពព័ត៌មានFacebookនៅយប់ថ្ងៃទី30ខែមករាម្សិលមិញថានៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញនៅព្រឹកថ្ងៃទី31ខែមករានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្តបកស្រាយលម្អិតអំពីបញ្ហាទាំងនេះនៅក្នុងរដ្ឋសភាហើយលោកនឹងស្នើឲ្យសាធារណជនទាំងអស់តាមដានរងចាំស្ដាប់នៅការបកស្រាយរបស់លោកនៅព្រឹកនេះ សូមបញ្ជាក់ថាបើគ្មានការប្រែប្រួលទេរដ្ឋសភានឹងបើកកិច្ចប្រជុំនៅថ្ងៃទី31ខែមករានេះដើម្បីធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាប្រកាសថា 48 ថ្មីដែលនឹងជាការលុបចោលដំណែងប្រធានក្រុមអតិភិបតីប្រចាំរដ្ឋសភារបស់លោកកឹមសុខាចំណែកឯក្រុមអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិវិញបានប្រកាសថានឹងមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះទេយើងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផល តាមរយៈការជួបដំណឹងរបស់គណៈបកសង្គ្រោះជាតិនៅល្ងាចថ្ងៃច័ន្ទដែលថាគណៈបកមួយនេះនឹងធ្វើសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃអង្គារវេលាម៉ោង 9:00នៅទីស្នាក់ការកណ្ដាលគណៈបករាជធានីភ្នំពេញមានន័យថាអ្នកតំណាងរាស្ត្រទាំង 56រូបរបស់គណៈបកប្រឆាំងនឹងមិនចូលរួមក្នុងកិច្ចប្រជុំសភាពេញអង្គជាវិសាមញ្ញទេនាព្រឹកថ្ងៃអង្គារ លោកកែភិរមអ្នកតំណាងរាស្ត្រមណ្ឌលខេត្តក្រចេះនឹងជាអគ្គលេខាធិការរងគណៈបកសង្គ្រោះជាតិថ្លែងប្រាប់បទសុបារាំង RFI ថាលោកសុនឆៃអភិបាលក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិនឹងធ្វើសន្និសីទកសែតមួយដែលបញ្ជាក់ពីចំហររបស់គណៈបកមិនចូលប្រជុំសភានៅព្រឹកថ្ងៃទី 31មករាតាមលោកកែភិរមប្រធានបទចំនួន2នឹងត្រូវលើកឡើងដោយលោកសុនឆៃនៅចំពោះមុខអ្នកកសែតក្នុងនោះមានទី1តាក់ទងទៅនឹងវិសោធនកម្មមាត្រា 48/3 ហើយទី 2 នឹងមានការលើកឡើងពីសកម្មភាពរបស់អ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិរយៈពេលប៉ុន្មានខែចុងក្រោយនេះទោះយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនបានបង្ហាញនៅកង្វល់អ្វីទេជុំវិញពហិការរបស់តំណាងរាស្ត្រគណៈបកប្រឆាំងលោកលើកឡើងថាអវត្តមានរបស់អ្នកតំណាងរាស្ត្រគណៈបកប្រឆាំងបង្ហាញពីការទទួលខុសត្រូវចំពោះមុខប្រជាពលរដ្ឋក្នុងនាមជាអ្នកតំណាងរាស្ត្រ នឹងម្យ៉ាងទៀតដំណើរការនីតិវិធីនៃកិច្ចប្រជុំសភានិងប្រព្រឹត្តទៅដោយរលូនតាមយន្តការ50%+1ស្របតាមរដ្ឋធម្មនុញ្ញសំឡេង50%+1គឺត្រូវការតែ63រូបប៉ុណ្ណោះក្នុងចំណោមសមាជិកសភាគណៈបកប្រជាជនកម្ពុជាសរុបចំនួន68រូប
សូមរំលឹកថាការពីថ្ងៃទី26ខែមករាកន្លងទៅគណៈកម្មការចិនត្រៃរដ្ឋសភាក្រោមការដឹកនាំរបស់លោកហេងសំរិនប្រធានរដ្ឋសភាបានអនុម័តយល់ព្រមលើសំណើសុំកោះប្រជុំរដ្ឋសភាជាវិសាមញ្ញដើម្បីពិនិត្យនិងអនុម័តសេចក្តីស្នើវិសោធនកម្មចំពោះទី12ប្រការ43ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភា ព្រៀមៗនោះដែរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកហូវ៉ាន់បានប្រាប់អ្នកកសែតថាតំណាងរាជគណៈបកសង្គ្រោះជាតិទាំងអស់ពិបាកនឹងចូលរួមណាស់ដោយហេតុថាជាសកម្មភាពផ្ទុយទៅនឹងការទៀមទារបស់ខ្លួនដែលចង់រក្សាទុកប្រការ43ថ្មីបីគឺប្រៀបបានទៅនឹងការរក្សាវប្បធម៌សន្តិនិកឲ្យនៅគង់វង្សដូច្នោះដែរ យើងបញ្ចប់ព័ត៌មានរឿងនយោបាយនៅត្រឹមរឿងនេះដោយទៅមើលពីនីតិវិធីនៃការជំនុំជម្រះលើបណ្ដឹងស្ដីពីការលុបឈ្មោះជនបរទេសនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតវិញនៅថ្ងៃម្សិលមិញក្រុមប្រឹក្សាធម្មនុញ្ញនៃប្រទេសកម្ពុជាបានផ្ដើមបើកសវនាការជាសាធារណៈលើបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិបន្ទាប់ពីមិនសះជាក្នុងកម្រិតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសវនាការជាសាធារណៈនេះបានបានធ្វើឡើងរយៈពេល3ថ្ង
ក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចរក្សាឈ្មោះជនបរទេសជាង70ឲ្យនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតដដែលយើងស្ដាប់សេចក្តីរាយការណ៍របស់សុននិសា មានសំណុំរឿងចំនួន11ដែលក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជានឹងត្រូវដោះស្រាយនៅក្នុងរយៈពេល3ថ្ងៃជាមិនដឹងដែលភាគច្រើនបំផុតបានចំទាស់ការមានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនៃក្រុមមនុស្សប្រមាណ600រយនាក់ដែលគណៈបក្សសង្គ្រោះជាតិអះអាងថាជាជនជាតិវៀតណាមក្រៅពីនេះក៏មានមិនដឹងពីឬបីតែប៉ុណ្ណោះដែលជាមិនដឹងស្ដីពីភាពមិនប្រក្រតីនៃលំនៅឋាននិងថ្ងៃខែឆ្នាំកំណើត នៅថ្ងៃទី30មករានេះក្រុមប្រឹក្សាធម្មនុញ្ញបានបើកសំណុំរឿងចំនួន2គឺសំណុំរឿងលេខ263និង264ដែលស្នើសុំលុបឈ្មោះជនជាតិវៀតណាមចំនួន76នាក់នៅខេត្តព្រះសីហនុជាលទ្ធផលក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចតម្កល់ការសម្រេចរបស់គ.ជ.ប.និងថ្នាក់ឃុំគឺបន្តរក្សាឈ្មោះមនុស្សទាំង76រូបនោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីដដែល ក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នដោះស្រាយបណ្ដឹងចុងក្រោយបង្អស់ស្ដីពីការបោះឆ្នោតបានអះអាងពីហេតុផលឬការកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលជនទាំងនោះមានហើយក៏បានសារភាពដែរថាខ្លួនគ្មានសមត្ថកិច្ចទៅលើការបញ្ជាក់ពីភាពស្របច្បាប់ឬក៏ទុច្ចរិតភាពនៃអត្តសញ្ញាណប័ណ្ណជនជាតិខ្មែរនោះឡើយ លោកស្រីមេសុធារីប្រធាននាយកដ្ឋាននីតិកម្មនិងការបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិបានបង្ហាញសុតិធិនិយមតិចតួចបំផុតសម្រាប់ការប្តឹងនៅក្នុងរយៈពេល3ថ្ងៃនេះយ៉ាងណាក៏ដោយលោកស្រីបានបន្ថែមថាអ្វីដែលបកប្រឆាំងបានប្តឹងពីក្រោមដល់ថ្នាក់លើនេះគឺដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃក៏ដូចជាអាជ្ញាធរមូលដ្ឋានដែលតែងតែផ្តល់អត្តសញ្ញាណប័ណ្ណដល់ជនបរទេសដោយគ្ម
ក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជានិងបើកសាវនាការលើសំណុំរឿងចំនួននៅថ្ងៃច័ន្ទម្សិលមិញក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មសម្រាប់ការចុះបញ្ជីយានយន្តការត្រួតពិនិត្យលក្ខណៈបច្ចេកទេសការផ្ដល់ប័ណ្ណបើកបរយានយន្តនិងកម្មវិធីយល់ដឹងអំពីទ្រឹស្ដីនៃការបើកបរលើទូរស័ព្ទដៃជាដើមបើតាមលោកទីស្រមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងនេះការដាក់ឲ្យដំណើរការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មរបស់ក្រ
ដែលកំពុងប្រកាសឲ្យប្រើប្រាស់នេះ សម្រាប់ការចុះបញ្ជីយានយន្តប្រព័ន្ធស្វ័យប្រវត្តិកម្មថ្មីនេះនឹងតបភ្ជាប់តាមអនឡាញទៅកាន់បណ្ដាហាងលក់យានយន្តដើម្បីចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានយន្តភ្លាមៗហើយអតិថិជនក៏អាចបញ្ជាទិញលេខពិសេសលើគេហទំព័ររបស់ក្រសួងសាធារណការនិងដឹកជញ្ជូនតាមតារាងតម្លៃក្នុងបញ្ជីផ្លាកលេខដែលមានស្រាប់ ចំពោះការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តម្ចាស់យានយន្តក៏អាចទទួលបានសេវាឈៀកនៅ11កន្លែងតាមរាជធានីនិងបណ្ដាខេត្តមួយចំនួនរួមទាំងសេវាឈៀកតាមរយៈរថយន្តចល័តពីគ្រឿងរបស់ក្រសួងតាមរយៈប្រព័ន្ធស្វ័យប្រវត្តិកម្មថ្មីម្ចាស់យានយន្តអាចណាត់ការវិភាគត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តបានជាមុន
អ្នកប្រើប្រាស់ទូរស័ព្ទដៃស្មាតហ្វូនក៏អាចទាញនឹងដំណើរកម្មវិធីយល់ដឹងអំពីទិសដីនៃការបើកបរប្រើលើទូរស័ព្ទដៃមានឈ្មោះថា Cambodia Driving Rules ដើម្បីស្វែងយល់ពីទិសដីនៃការបើកបរឬប្រឡងសាកល្បងផ្នែកទិសដីលេខល្បែងកំសាន្តបញ្ញាតាក់ទងនឹងច្បាប់លិខិតបទដ្ឋានចរាចរណ៍នានា ហើយចាប់ពីថ្ងៃនេះតទៅបេក្ខជនប្រឡងយកប័ណ្ណបើកបរយានយន្តដែលជាប់ភ្លាមនឹងទទួលប័ណ្ណបើកបរភ្លាមក្នុងថ្ងៃតែមួយលែងរងចាំរាប់ខែដោយមុនទៀតហើយបើតាមការបញ្ជាក់របស់លោកសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងនឹងរៀបចំឲ្យមានការប្រឡងប័ណ្ណបើកបរទាំងទិសដីនិងដៃចង្កូតនៅផ្សារទំនើប លោករដ្ឋមន្ត្រីជឿជាក់ថាប្រព័ន្ធស្វ័យប្រវត្តិទាំងបួនមុខងារដែលផលិតដោយកូនខ្មែរនេះនឹងកាត់បន្ថយការចំណាយក្រៅផ្លូវការនិងការមិនសប្បាយចិត្តកន្លងមករបស់ប្រជាពលរដ្ឋក្នុងពេលស្នើសុំចុះបញ្ជីយានយន្តនិងប្រឡងយកប័ណ្ណបើកបរព្រមទាំងអាចឆ្លើយតបនៅតម្រូវការរបស់ពលរដ្ឋលើសេវាសាធារណៈចាំបាច់របស់ក្រសួងឲ្យមានប្រសិទ្ធភាពតម្លាភាពនិងឆាប់រហ័សដើម្បីប្រើប្រាស់ប្រព័ន្ធស្វ័យប្រវត្តិនេះអ្ន
ตามเปิดประปอนไซฟวัตกรรมนี้กระทรวงสาธารณการระดับจังจูนบานสะละบองอนุวัตตั้งปีทั้งไงตีมาเพย์ปีใครใส่หาชั้นนำปีปอนดับประมุ่ยหมดมาแล้วมนเปย์ประกาศอัยปราประชิเพลกาเนยทั้งไงตีสามสับเนกกระราชั้นนำปีปอนดับประปีนี้เบอร์ตามลูกรถมันไตรสุนจันทร์ทอลตรัมระยะเปย์ปรามคายจงกร้อยกระทรวงบานจงบัญชียินยนต์เชียงมวยเมินปรามปอนเครื่องนั่งรถจมโดโจทวิกาเชียดบานเชียงปรามใบปอนเลื่อนเรียลตามระยะเกหะตมปออนไลน์ได้ปราประคอมพิวเตอร์มันแมนโซเซดายกูจมเรียบท่า
ដែលអាចនឹងកើតមានឡើងនៅក្នុងសប្តាហ៍ទី3និងសប្តាហ៍ទី4នៃខែកក្កដាដែលអាចធ្វើឲ្យឲ្យភ្លៀងតិចតួចនៅតំបន់ទំនាបកណ្ដាលនិងតំបន់កំពង់រាបនេះបើយោងតាមការព្យាករណ៍លើកទី1ឆ្នាំ2017ស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាដែលផ្ដល់ដោយក្រសួងធនធានទឹកនិងអូតូនិយមបើតាមសេចក្តីជូនដំណឹងនេះរដូវវស្សាឆ្នាំនេះភ្លៀងនឹងចាប់ផ្ដើមមកធ្លាក់លឿនលឿនជាងឆ្នាំ2016ក្នុងបរិមាណពី ពីមជ្ឈុំទៅច្រើនចំណែកបាតុភូតធម្មជាតិវិញអាចមានបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់កាត់ឡើងក្នុងខែមេសាឧសភានិងខែមិថុនាឆ្នាំ2017នេះពិសេសនៅតំបន់ទំនាបកណ្ដាលប៉ុន្តែបាតុភូតទាំងនេះអាចកើតឡើងតិចជាងឆ្នាំ2016 ប្រធានាធិបតីនៃប្រទេសមីយ៉ាន់ម៉ាលោកថនចនឹងមកបំពេញទស្សនកិច្ចជាផ្លូវរដ្ឋនៅកម្ពុជានៅក្នុងសប្តាហ៍នេះដំណើរទស្សនកិច្ចនេះគឺធ្វើឡើងតតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជាសូមបញ្ជាក់ថាលោកថនចបានក្លាយជាប្រធានាធិបតីមីយ៉ាន់ម៉ាទី1ដែលកើតចេញពីការបោះឆ្នោតកាលពីថ្ងៃទី30ខែមីនាឆ្នាំ2016បន្ទាប់ពីគណៈបក្សរបស់លោកដែលមានលោកស្រីអ៊ូសានសូជីជាប្រធានបានឈ្នះការបោះឆ្នោតកាលពីដើមឆ្ន
ចូលក្រាបបង្គំគាល់ព្រះមហាក្សត្រកម្ពុជានៅក្នុងព្រះបរមរាជវាំងរួចបន្តជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរហើយមុនបាត់បញ្ចប់ដំណើរទស្សនកិច្ចរយៈពេល4ខែនៅកម្ពុជាលោកនឹងភារកិច្ចក៏នឹងអញ្ជើញទៅទេសនាប្រាសាទអង្គរវត្តនៅក្នុងខេត្តសៀមរាបផងដែរ យើងតាមព័ត៌មានអន្តរជាតិដោយនាយកអំពីប្រទេសអ៊ីស្រាអែលច្បាប់ដ៏ជំរុញចម្រាស់មួយកំពុងតែត្រូវបានសមាជិកសភាអ៊ីស្រាអែលធ្វើការពិភាក្សាហើយអាចនឹងឈានទៅដល់ការអនុម័តជាផ្លូវការច្បាប់នោះគឺជាច្បាប់ដែលមានខ្លឹមសារធ្វើឲ្យទៅជាស្របច្បាប់នៅរដ្ឋសំណង់អាគារទាំងឡាយណារបស់អ៊ីស្រាអែលដែលសង់នៅលើដីប៉ាឡេស្ទីនទោះបីជាសំណង់នោះស្ថិតនៅក្នុងក្របខ័ណ្ឌអនុញ្ញាតដោយរដ្ឋាភិបាលអ៊ីស្រាអែល ឬមួយក៏ជាសំណង់អាណាធិបតេយ្យក៏ដោយសម្រាប់សកម្មជនការពារសិទ្ធិប៉ាឡេស្ទីនច្បាប់អ៊ីស្រាអែលដែលមានលក្ខណៈបំពានទាំងស្រុងនេះលើប៉ាឡេស្ទីននេះគឺវានឹងបង្អាក់ការប្រឹងប្រែងកសាងសន្តិភាពរវាងប្រជាជនទាំងពីរយើងស្ដាប់មកពីសិស្ស
អត្តបទច្បាប់ដែលត្រូវបានអនុម័តដោយគណៈកម្មការធ្វើច្បាប់របស់សភាអ៊ីស្រាអែលកាលពីខែធ្នូកន្លងទៅពេលនេះបានប្រកួតទៅដល់ដៃសមាជិកសភាហើយបានចាប់ផ្ដើមពិភាក្សាគ្នាកាលពីថ្ងៃច័ន្ទច្បាប់នេះមានខ្លឹមសារធ្វើឲ្យស្របច្បាប់នៅរាល់សំណងអាគារអ៊ីស្រាអែលដែលសាងសង់លើដីប៉ាឡេស្ទីនក្នុងតំបន់ស៊ីយ៉ូដានីពលគឺមានន័យថាតាមរយៈច្បាប់នេះដីប៉ាឡេស្ទីនប្រមាណជា នៅសហរដ្ឋអាមេរិកក្រឹត្យស្ដីអំពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់លោកដូណាល់ត្រាំបាននឹងកំពុងបង្កឲ្យមានការប្រឆាំងនៅទូទាំងពិភពលោកគឺជាក្រឹត្យដែលលោកត្រាំបានហាមិនឲ្យពលរដ្ឋរស់នៅក្នុងប្រាំពីរប្រទេសអ្នកកាន់សាសនាអ៊ីស្លាមចូលក្នុងទឹកដីអាមេរិកខាងលើក្នុងរយៈពេលបីខែតែទោះជាយ៉ាងនេះក្តីសេចក្តីវិមានបានចេញមុខជំនឿថាក្រឹត្យនោះបន្តស្ថិតជាធរមាននិងថាវិធានការរបៀបនេះមានគោលដៅការពារសន្តិស
ដែលបានចុះហត្ថលេខាលើញត្តិមួយតាមរយៈវេបសាយសភាដើម្បីទាមទារឲ្យអាជ្ញាធរអង់គ្លេសដកចេញវិញនៅការអញ្ជើញលោកដូណាល់ត្រាំឲ្យមកបំពេញទស្សនកិច្ចផ្លូវរដ្ឋមួយនៅក្នុងទីក្រុងឡុងនិងពិធីជប់លៀងអាហារជប់ជាមួយនឹងព្រះមហាក្សត្រីអេលីសាបេតនៅបណ្ឌិតជុនព័ត៌មាននេះ យោងតាមពិធីការកម្ពុជាស្នាក់កិច្ចផ្លូវរដ្ឋនៅប្រទេសអង់គ្លេសគឺចាំបាច់ត្រូវមានការរៀបចំព្រះរាជពិធីបដិសន្ធារកិច្ចមួយនិងពិធីជប់លៀងមួយដែលថ្វាយឡើងដោយព្រះមហាក្សត្រីអង់គ្លេសអេលីសាបេត សូមបញ្ជាក់ថាពលរដ្ឋអង់គ្លេសដែលបានធ្វើញត្តិតាមរយៈវេបសាយសភាអង់គ្លេសនោះបានកើនឡើងចំនួនរហូតដល់ជាង1,300,000នាក់នៅវេលាម៉ោង12ម៉ោងសកលកាលពីម្សិលមិញហើយជំនួយនេះកាន់តែកើនឡើងថែមទៀតយ៉ាងឆាប់រហ័សបំផុតនៅក្នុងសារនៃញត្តិនោះពលរដ្ឋអង់គ្លេសបានគូបញ្ជាក់ប្រាប់ថា លោកដូណាល់ត្រាំអាចនឹងអនុញ្ញាតឲ្យធ្វើដំណើរមកកាន់ប្រទេសអង់គ្លេសបាននៅក្នុងឋានៈជាប្រមុខរដ្ឋាភិបាលអាមេរិកប៉ុន្តែអាញាធិបតេយ្យអង់គ្លេសពុំត្រូវធ្វើការអញ្ជើញគាត់ឲ្យមកបំពេញទស្សនកិច្ចក្នុងនាមជាផ្លូវរដ្ឋឡើយពីព្រោះបញ្ហានេះវានឹងបង្កជាស្ថានភាពអាម៉ាស់មួយដល់ព្រះមហាក្សត្រីអង់គ្លេស
ចំណែកទស្សនវិដ្ឋីអង់គ្លេសដឹកសន្តិថៃវិញបានរៀបរាប់ថាដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនៅអង់គ្លេសអាចបង្កឲ្យមានភាពស្មុគស្មាញដោយសារតែទីក្រុងឡុងនៅវ៉ាស៊ីនតោនមានភាពតានតឹងជាមួយគ្នាពីព្រោះប្រធានាធិបតីអាមេរិកនេះដែលល្បីឈ្មោះខ្លាំងមិនឈឺក្បាលរវល់នឹងបញ្ហានៃការឡើងកម្ដៅភពផែនដីនោះច្បាស់ជាពុំមានបំណងចង់យកទទួលមេរៀនណាមួយពីប្រអងម្ចាស់ឆាឡើយប្រអងម្ចាស់ឆាដែលជាអ្នកការពារនិ
ជួននៃការចុះហត្ថលេខារបស់បុរដ្ឋអង់គ្លេសបានឡើងដល់ជាង100,000នាក់ហើយនោះអ្នកដំណើរពីអង់គ្លេសត្រូវតែលើកយកបញ្ហានេះមកធ្វើការជជែកពិភាក្សាគ្នាប៉ុន្តែការជជែកពិភាក្សារបស់សភាអង់គ្លេសនេះគ្រាន់តែជានិមិត្តរូបមួយប៉ុណ្ណោះនិងក៏ពុំមានឥទ្ធិពលអ្វីនៅក្នុងការហាមឃាត់រដ្ឋាភិបាលអង់គ្លេសមិនឲ្យធ្វើការអញ្ជើញប្រមុខរដ្ឋអាមេរិកមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងប្រទេសខ្លួនឡើយគោរំលឹ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកនៅក្នុងការបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាលោកបានចោទប្រកាន់ថាលោកបានបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាលោកបានចោទប្រកាន់ថាលោកបានបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាលោកបានចោទប្រកាន់ថាលោកបានបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាលោកបានចោទប្រកាន់ថាលោកបានបង្ក្រាបអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាលោកបានចោទប្រកាន់ថាលោកបានបង្ក្រាបអំពើពុករ
ในขนมที่กรงเกบัยปฏิกันดาเมียนไฮกาบัญญัติสำหรับมนุษย์มุ้ยได้บานการล้างในวิลียุทธไงอัตติมาเพย์ประมุ่นแคมเมกราในขนมวิเฮียอิสลามมุ้ยกันไหลนั่งได้เชี่ยมเชี่ยมันโดนวัปปะทออิสลามพองได้อย่างเฮาจะมีมนุษย์สลับปรามมุ้ยเนี้ยนั่งรอระบุทวนปรามใบเนี้ยได้เนี้ยอย่างอ่อนนี้กบปุ่งตายปรารบพิธีโซทอตามแบบศาสนาอิสลามในขนมเปกัดไฮสำหรับปฏิกันดานี่คือเชี่ยเพื่อแบบการลึกถิ่นมุ้ยได้บานทูสำดาววิประหาเตลือสหกุมเนี้ยการศาสนาอิสลามลุน
ជាថ្មីតាមរយៈទំព័រ Facebook របស់លោកកាលពីថ្ងៃទី 25ខែមករាដោយបានចាត់ទុកផែនការនេះថាជាយុទ្ធសាស្ត្ររបស់វៀតណាមដើម្បីសម្លាប់ខ្មែររឿងរ៉ាវនេះក៏ត្រូវបានប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកជាច្រើនបានយកមកចុះផ្សាយផងដែរបកកណ្ដាលអំណាចបានហៅការលើកឡើងរបស់លោកសំរងស៊ីថាចង់ឲ្យរបបខ្មែរក្រហមវិលត្រឡប់មកវិញតើនេះសូមស្ដាប់បទសេចក្តីរាយការណ៍នេះដែលរៀបចំជូនដោយសឹងភារៈ តាមរយៈទំព័រ Facebook របស់ខ្លួនលោកសំរងស៊ីប្រមុខគណៈបកប្រឆាំងដើរកំពុងស្ថិតនៅអាប្រទេសបារាំងបានបន្តវាប្រហារទៅថ្នាក់ដឹកនាំគណៈបកកណ្ដាលអាមេរិកកាលនៅវត្តផែនការកោប្រាំកាលពីអំឡុងទសវត្សរ៍80លោកសំរងស៊ីផានការកោប្រាំនេះគឺជាយុទ្ធសាស្ត្ររបស់វៀតណាមដើម្បីសម្លាប់ពលរដ្ឋខ្មែរបន្តក្រោយពីរបបខ្មែរក្រហមពលគឺវៀតណាមបានបន្តខ្ចីដៃខ្មែរសម្លាប់ខ្មែរតាមរយៈមេដឹកនាំសម័យនោះមានលោកហ៊ុនសែននិងលោក
ហើយមកចតារបស់ខ្មែរសហគមន៍កំពុងវិលត្រឡប់មកកັບសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលធ្វើនៅបានរួចរួចជីវិតពីថ្ងៃទៅអ្នកករានឹងជាថ្មីឡើងវិញអញ្ចឹងទេបានជារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានេះបានលើកផែនការក៏ 5 ដែលជំនឿចង្អល់ចំពោះផែនការក 5 ឬមួយក៏វាយប្រហារមកលើផែនការក 5 នេះគឺជាអ្នកចូលដៃជាមួយពលពលថាចង់ឲ្យពលពលត្រឡប់មកវិញកັບសម្រាប់ប្រជាជនជាថ្មីឡើងវិញតែប៉ុណ្ណោះលោកសម្បូរមនារាសាស្ត្រាចារ្យប្រវត្តិសាស្ត្របង្រៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានដឹងថាផែនការក 5 ត្រូវបានបង្កើតឡើងដោយសារតែយុទ្ធសាស្ត្រនៃសង្គ្រាមដែលត្រូវការកម្លាំងស៊ីវិលជ
มูลค่าในพันการโครงการการเงินคือโดยสารแต่ยุทธศาสตร์ในสังคมในสมัยการนั้นคือเรื่องการเอาเงินกำลังใต้ชุดกำลังสิบเอ็ดช่วยช่วยกิจการสิ่งไร้จึงมีอยู่ที่โดยจำบางภัยจึงมีความมีจุดจักรกรรมทำในโปรดประการในอยู่ที่ภายทางอะไรในกับชกาเปรย์ภายทางจิกเปรย์ภายทางจิกเดินทางสถานที่เช่นปลายกบลังบรรลุทำใบกาปี
ចំណុចសំខាន់មួយទៀតគឺដើម្បីលក្ខខណ្ឌដើម្បីការពារនៅព្រំដែនប៉ៃសឡៃគឺគេដឹងថាក្រមផ្នែកក្រហមនិងក្រមកងទ័ពផ្នែកក្រហមនៅប៉ៃឈូនោះនឹងមានទិសលក្ខខណ្ឌជាយកហ្នឹងអញ្ចឹងការជួយបែបនេះគឺជាការបង្ការកងកាពីមិនឲ្យមានការត្រឡប់មកវិញនៃក្រមផ្នែកក្រហមដែលជាចាប់ទុកថាក្រមដែលបានសម្លាប់នោះក៏ក្នុងឆ្នាំ 1ខ្មែរក្រហមនៅក្នុងព្រៃ　ខ្មែរក្រហមគឺខ្មែរក្រហមក្នុងខុសត្រៃភាគី　ដូច្នេះគេឲ្យច្បាស់ទាំងព្រៃភាគី　ត្រៃភាគីហ្នឹងចាប់ដើមបាញ់ឡានចាប់ដើមដុតស្ពានចាប់ដើមដាក់មីន　សំអស់ដល់ពេលឡានវៀតណាមឡានខ្មែរអនុអគតិ　វាបាញ់តែម្ដងហើយពេលបាញ់វាយកព្រៃហ្នឹងធ្វើជាខិច　នៅតាមផ្លូវហ្នឹងអញ្ចឹងយុទ្ធសាស្ត្ររបស់ដែនកងប្រាំហ្នឹងគឺនៅពួននៅតាមផ្លូវអាចកំ ដើម្បីកុំឲ្យខ្វែកក្រហមហ្នឹងវានៅពួននៅតាមផ្លូវអាចកំទេចរថយន្តឬក៏ក្បួនតបរបស់វៀតណាមកម្ពុជាហ្នឹងសាធារណរដ្ឋប្រជាមានិតកម្ពុជាហ្នឹងក៏ដូចជាក្បួនសម្រាប់ដឹកស្បៀងដឹកអីទៅឲ្យសមរភូមិមកហ្នឹងគឺនយោបាយជាតិសង្គ្រាមឆ្លោកដើម្បីផ្ដាច់អញ្ចឹងគេបង្កើតកងប្រាំហ្នឹងមកហើយកងប្រាំហ្នឹងវាដើរតួនាទីបីតាមដែលខ្ញុំបានឆ្លងកាត់ហ្នឹងគឺទី1គឺគាត់ទៅកាប់ព្រៃហ្នឹង ទី2គាត់អាចទទួលស្បៀងទី3គាត់ជូនគាត់ទៅឲ្យអ្នកសមរភូមិមកលោកស្ទូតបានមើលឃើញថាផែនការកោប្រាំគឺមិនគ្រាន់តែជាផ្នែកមួយដើម្បីទប់ទល់នឹងកម្លាំងរបស់ខ្មែរក្រហមទេប៉ុន្តែលោកថាផែនការនេះគឺទទួលរងឥទ្ធិពលរបស់ប្រទេសមហាអំណាចដែរគេវាគាត់ចង់មួយការលើកឡើងរបស់គណៈបកជនក៏ជាមួយដែរប៉ុន្តែនៅទីនោះគឺការរត់ប្រណាំងមនោគមវិជ្ជារវាងមូលធនក្នុងគុំនិយម បាទតាមសៀវភៅរបស់លោកប៉ាន់សុវណ្ណអតីតនាយករដ្ឋមន្ត្រីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាក៏ប្រាំមានអត្តន័យ5យ៉ាងគឺក៏ទី1កានក៏ទី2កម្លាំងក៏ទី3កាប់ឆ្ការព្រៃក៏ទី4ការពារព្រំដែននិងក៏ទី5កម្ពុជាក្នុងសៀវភៅនោះបានសរសេរថាគំនិតកសាងផែនការក៏ប្រាំគឺជាផែនការចេញមកពីប្រទេសវៀតណាមផ្ទាល់ លោកអេងចៃអឿងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានថ្លែងថាពេលនោះភាគីម្ខាងម្ខាងបានហាត់តែចង់ឈ្នះរៀងខ្លួនទើបប្រើវិធីសាស្ត្របែបនេះចាប់ពីនោះខ្ញុំប្រទេសកម្ពុជាយើងគឺមានសង្គ្រាមសង្គ្រាមថាសង្គ្រាមស៊ីវិលក៏ថាបានដែរហើយក៏សង្គ្រាមដែលមានបរទេសនៅទីក្រៅក៏ថាបានដែរហើយទីនោះគឺភាគីម្ខាងម្ខាងហ្នឹងតែចង់ឈ្នះចង់រៀងខ្លួនណា ចឹងវាធម្មតាគឺភាគីម្ខាងគឺដើម្បីអ្នកណាចង់ស្នេហ៍គេចាប់ប្រើវិធីផ្សេងៗទៀតសាក់ផ្សេងដើម្បីយកព្រៀតឈ្នះជាមួយគូប្រជែងណាលោកបានឌីកាអុននៅក្នុងសៀវភៅសុបិននិងការពិតបានសរសេរថាការកានមនុស្សចូលទៅក្នុងផែនការកោប្រាំត្រូវបានអ្នកគ្រប់គ្រងគណៈបកកណ្ដាលថាដើម្បីទប់ទល់នឹងពួកខ្មែរក្រហមដើម្បីកុំឲ្យពួកនោះមកធ្វើបាបពលរដ្ឋខ្មែរជាថ្មីលោកបានឌីកាអុនតាមសៀវភៅដដែលនោះថា ផែនការកោប្រាំបានធ្វើឲ្យស្ថានភាពកម្ពុជាធ្លាក់ចុះវិញលោកសរសេរថាចាប់តាំងពីឆ្នាំ 1983 មកប្រទេសកម្ពុជាបានរួចផុតបន្តិចម្ដងបន្តិចម្ដងពីគ្រោះទុរភិក្សត្រូវអង្គការចំណីអាហារព្រមទាំងគ្រឿងឧបភោគបរិភោគផ្សេងទៀតមានសភាពកាន់តែល្អប្រសើរហើយគ្រប់គ្រាន់ផងទៀតប៉ុន្តែចាប់តាំងពីខែកញ្ញាឆ្នាំ 1985មកគឺចាប់តាំងពីពេលដែលកសាងកំផែងកោប្រាំបានប្រព្រឹត្តទៅយ៉ាងគគ្រឹកគគ្រេងស្ថានភាពដ៏ល្អនេះបានស្រុតចុះយ៉ាងខ្លាំងមកវិញ ក្នុងសម័យ កោប្រាំ ពី ឆ្នាំ 1984ដល់ឆ្នាំ 1988 មិនមានតួលេខណាមួយបញ្ជាក់ថាពលរដ្ឋកម្ពុជាប៉ុន្មានអ្នកត្រូវបានស្លាប់លោកបណ្ឌិតសុកទូចបានថ្លែងថាហើយនៅសម័យកោប្រាំហ្នឹងវិជ្ជាយើងត្រូវឲ្យអ្នកនយោបាយថាគិតតួលេខទី1ងាប់នៅក្នុងសង្គ្រាមអស់1លាន3តែនអស់1លាន3តែនងាប់នៅក្នុងសម័យប៉ុលពតអស់1លាន7តែន បងប្អូនអស់ពីបីលានហើយក្រោយមកកោប្រាំនឹងតួលេខមិនច្បាស់ទេថាអស់ពីសែនខ្លះអស់ថាបីសែនអីចឹងឬក៏ថាសម្ភារនោះខ្ញុំមិនមានទេខ្ញុំក៏អត់មានច្បាស់ដែរតួលេខទាំងអស់នោះលោកសំបូរមន្តរាជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រថាមិនមានឯកសារណាមួយបញ្ជាក់ពីចំនួនអ្នកស្លាប់បាត់បង់ជីវិតក្នុងសម័យនោះទេប៉ុន្តែអ្នកស្លាប់ភាគច្រើនដោយសារជំងឺគ្រុនចាញ់ ជាពូអាចសាមមិនមានការងារប្រកបវិជ្ជាគ្មានណាម្នាក់បានអង្គការកោប្រាំស្លាប់មនុស្សប្រមាណអ្នកប្រកបទៅទីក៏ប៉ុន្តែសូមជឿថានៅពេលនោះយើងដឹងហើយសម្រាប់ថាឆ្នាំពេទ្យក៏យើងគ្មានដែរមិនពីពេទ្យនិងពេទ្យយើងក៏គ្មានគ្រប់គ្រាន់ដែរអញ្ចឹងបញ្ហាតែគ្រុនចាញ់ទេតែរៀនទេ
តែជំងឺរាករបស់អាចធ្វើមនុស្សស្លាប់បានដែរអញ្ចឹងបញ្ហាដែលយើងនៅក្នុងព្រៃខ្វះទឹកផងទឹកមិនស្អាតហើយយើងហាមិនគ្រប់គ្រាន់ទៀតហើយមនុស្សទើបតែចេញមកពីការបរិញ្ញាបត្រកម្លាំងខ្លះទៀតផងនឹងជាបញ្ហាអញ្ចឹងជាបាត់បានដល់ប្រព័ន្ធផ្សារមានការស្លាប់មនុស្សប៉ុន្មានហើយយ៉ាងណាទេហើយជាទទួលស្គាល់ថាផែនការកោប្រាំមានការស្លាប់មនុស្សដោយសារតែជំងឺជាច្រើនដែលរាតត្បាតទាំងជំងឺគ្រុនចាញ់ជំងឺរាសនិងជំងឺគ
ដែលជាតបាតរបស់វត្តសាសនាបន្ថែមថារឿងពិធីសាសនាសិទ្ធិបទីជីវអូនដឹងថាសង្គ្រាមគឺមានអត្រាអាវុធដើម្បីតតាំងឬក៏អាចនិយាយថាប្រើកម្លាំងទ័ពដើម្បីតតាំងក៏មិនតែកម្លាំងទ័ពដល់ពេលនោះជាត្រូវដឹងថាកម្លាំងទ័ពជាមានកម្រិតពិសេសបំផុតគឺប្រជាជនយើងយុវជនយើងទើបតែមកពីសម័យកម្ពុជាជាតិទៅតៃគឺការបាក់នៅកម្លាំងកាយហើយនិងការបាក់នៅកម្លាំងចិត្ត มันพร้อมแต่หนึ่งตีสัตว์กิจกรรมจนถูกกรงอีกครั้งคือเราไปถึงที่มันฟังได้นะคนนั้นยิ่งปัญหาได้ยิ่งไอ้ฟื้นบ้านในสมัยตุนนึงยิ่งมีที่สถานการณ์นั้นเจอละยิ่งช่างทุกไอ้บ้านหรือว่ายิ่งมีสัตว์กิจยิ่งมีกำลังมนุษย์หมกมุ่นยิ่งมีอะไรสอนแต่เนี้ยยิ่งมีเสียงนกอันตรายการรู้สึกอยู่เรื่องการปีจีขมายยิ่งนั้นสมัยซาเทอร์จิมกรรมจีนนั้นคือมันเติร์ดบ้านซาคุปชานตีคือปีทุกโลกถึงมู่นั้นคงกว่าเนี่ยปีจีนนั้นคือมันบ้านจบสมรรถมือป
ចំណុចមួយបរទេសនេះគឺមានតែក្នុងនៅបីបានជំនួយឬក៏សុំមានការបន្តឯកឧត្តមបានគ្រប់គ្រងទីជំនួយជួយយោធាគឺសំដៅយើងប្រើមកជួយសរុបនៃប្រជាជាតិឯងអញ្ចឹងស្របមកវិញយើងមានវិធានការជាច្រើនប៉ុន្តែយើងមានលទ្ធភាពលោកអេងចៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមានការចាប់ស្បាយការប្រើប្រាស់វិធីឯកដោយសំដៅ มีในการสบายแต่ส่วนรุ่นสลับที่อาจจะมีสุดตรงในการปฏิบัติในเรื่องมันกลัวมีดีเทลเบื่อท่าประวัติศาสตร์ประวัติศาสตร์ในประเทศกัมพูชายืมการล้างแบบหนึ่งโดยเว็บเมนต์เรื่องต่างข้อความดีต่างที่รับผ่านชั่งน้ำเจ็บซับเมาแต่ที่โน้ตยืมกันนัดพอลสำหรับประเทศเชียร์หนึ่งที่ประคมายเรียบบ้านพอลจินเนตี้เว็บบ้านแต่เนี่ยคมเนี่ยนโยบายมีกระโดด แต่ปนังปนได้ที่บริษัทรับโรงครัวปฏิเสธหันเฮาไอ้เคลียมันดอกรองระบบปลายบุษตาบุษตาโยยืมหันเฮาสลับมันลูกยืมสลับมันลูกไอ้เคลียมาตีดมุนไกลกับมวยหนึ่งก็ขมายสลับได้ละนั่งวิจิตรอภิษฎกาลมวยแต่จูจอดยืมจินเนียร์ยูบายยืมมันไตรได้เป็นโลมาติดที่ កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីនស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្តោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការកម្ពុជា នៅក្នុងឆ្នាំ 2016 កន្លងទៅនេះគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនៅកម្ពុជាបានបន្តប្រគល់ប្រជែងកម្លាំងគ្នាចាប់តាំងពីដើមឆ្នាំរហូតមកដល់ចុងឆ្នាំការប្រគល់ប្រជែងកម្លាំងគ្នានេះបានធ្វើឲ្យមន្ត្រីបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលច្រើនរូបកំពុងជាប់ខ្លួននៅក្នុងទ្រុងដែកខណៈដែលគណៈបកកណ្ដាលអំណាចត្រូវបានគេមើលឃើញថាក៏រងនឹងការខាតបង់ប្រជាប្រិយភាពខ្លះដែរប៉ុន្តែឆ្លងកាត់ការប្រគល់ស្វិតស្វាញពេញមួយឆ្នាំ
ដល់ទីនេះសូមស្ដាប់បទពិភាក្សារបស់អមរជនា ចំនួនពាក្យសម្ដីដល់តានតឹងរឿងក្តីក្តាមតាមផ្លូវតុលាការក៏ដូចភ្នំរហូតដល់ការចាប់ចងដាក់ពន្ធនាគារគឺជាសេណារីយោនយោបាយដែលបានកើតឡើងនៅក្នុងឆ្នាំ2006រវាងគណៈបកនយោបាយធំៗទាំងពីរនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាសម្រាប់គណៈបកសង្គ្រោះជាតិឆ្នាំ2006ដែលទើបតែកន្លងផុតគឺជាឆ្នាំដែលគណៈបកនេះត្រូវឆ្លងកាត់ព្យុះភ្លៀងបោកបក់យ៉ាងខ្លាំងបន្ទាប់ពីបាន
ការបោះឆ្នោតជាតិឆ្នាំ2017នៅឆ្នាំថ្មីឆ្នាំ2017គេរំពឹងថាគណៈបកសង្គ្រោះជាតិត្រូវប្រឈមនឹងបញ្ហាសំខាន់ចំនួន3ទី1គឺត្រូវថែរក្សាទំនាក់ទំនងល្អជាមួយគណៈបកកាន់អំណាចដើម្បីគិតឲ្យផុតពីគំនាបតាមផ្លូវតុលាការទី2គណៈលោកសំរងស៊ីត្រូវនិរទេសខ្លួនឲ្យនៅក្រៅប្រទេសសង្គ្រោះជាតិត្រូវពង្រឹងផ្ទៃក្នុងបក ចំពោះមុខភាពអែមលហែមរវាងលោកកឹមសុខានិងលោកហ៊ុនសែនចំណែកបញ្ហាទី3គឺត្រូវដាក់ចេញនូវគោលនយោបាយតេជៈម្ចាស់ឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខដោយដឹងស្រាប់ហើយថាស្ទើរតែពេញមួយឆ្នាំ2016ដោយរងគំនាបពីគណៈបកកណ្ដាលអំណាចបកប្រឆាំងបានខាត់បងពេលវេលាច្រើនណាស់ក្នុងការយកចិត្តម្ចាស់ឆ្នោតហើយរហូតមកទល់ពេលនេះគណៈបកប្រឆាំងមិនទាន់បានបង្ហាញគោលនយោបាយគួរឲ្យចាប់អារម្មណ៍
ដោយឡែកសម្រាប់គណៈបកប្រជាជនកម្ពុជាវិញឆ្នាំថ្មីឆ្នាំ2017នេះក៏ជាឆ្នាំដ៏សំខាន់មួយដែរដើម្បីវាស់ស្ទង់ពីប្រជាប្រិយភាពរបស់គណៈបកនេះតាមរយៈការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺនៅឆ្នាំ2017នេះហើយដែលគណៈបកប្រជាជនអាចនឹងឈ្វេងយល់ថាប្រជាប្រិយភាពរបស់ខ្លួនដែលដាំក្បាលចុះនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013នឹងអាចងើបឡើងវិញខ្លះដែរឬក៏យ៉ាងណាដោយដែលគេបានដឹងរួចស្រាប់មកហើយ
ក្នុងឆ្នាំ2013គណៈបកកណ្ដាលអំណាចបានដាក់ចេញនូវកំណែទម្រង់ស៊ីជំរឿនមួយចំនួនក្នុងគោលដៅស្ដារប្រជាប្រិយភាពឡើងវិញប៉ុន្តែនយោបាយកំណែទម្រង់អស់ទាំងនោះមានផ្លែផ្កាតិចតួចណាស់សេវាកម្មសាធារណៈនៅតែមិនគួរជាទីពេញចិត្តរបស់ប្រជាពលរដ្ឋប្រព័ន្ធយុទ្ធធននៅតែរងការចោទប្រកាន់ថាជាអាយ៉ងរបស់រដ្ឋាភិបាលអំពើពុករលួយបញ្ហាដីធ្លីគម្លាតរវាងអ្នកមាននិងអ្នកក្រ ការអភិវឌ្ឍជនបទដ៏យឺតយ៉ាវនិងបទល្មើសធនធានធម្មជាតិជាដើមសុទ្ធសឹងតែជាបញ្ហារសើបដែលធ្វើឲ្យពលរដ្ឋម្ចាស់ឆ្នោតមិនទាន់សប្បាយចិត្តតាមពិតទៅបញ្ហាអស់ទាំងនេះគឺជារឿងដែលបន្សល់ពីឆ្នាំចាស់ជាយូរណាស់មកហើយប៉ុន្តែនៅតែដោះស្រាយមិនទាន់ដាច់ស្រឡះនៅឡើយទេអ្នកវិភាគនយោបាយមើលឃើញថាភាពយឺតយ៉ាវនៃដំណោះស្រាយបញ្ហាអស់ទាំងនេះអាចជះឥទ្ធិពលដល់ការបោះឆ្នោតថែមទៀតផង គណៈបកនយោបាយកំពុងធំធ້ອຍនៅដើមឆ្នាំ2017គណៈបកនយោបាយធំធំទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាក៏តែប្រញាប់ឈ្លៀតយកឱកាសនេះដោះស្រាយបញ្ហាដែលខ្លួនកំពុងតែជួបប្រទះដើម្បីឈានទៅតេទៀងការគ្រប់គ្រងពីប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខគឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាឆ្នាំ2017នេះហើយដែលទំនងជាអាចវាស់ស្ទង់បានថាគណៈបកណាឈ្នះ ចិត្តពលរដ្ឋបានច្រើនជាងគេហើយអាចឈានទៅដឹកនាំប្រទេសនៅក្នុងការបោះឆ្នោតជាតិនាឆ្នាំ2018តើគណៈបកកណ្ដាលអំណាចអាចសម្រេចកំណែទម្រង់របស់ខ្លួនបានកម្រិតណាហើយអាចស្ដារប្រជាប្រិយភាពរបស់ខ្លួនបានមកវិញឬទេចុះគណៈបកប្រឆាំងវិញប្រឈមនឹងព្យុះភ្លៀងនយោបាយដ៏ខ្លាំងក្លាតើសន្ទុះគ្រប់គ្រងគណៈបកប្រឆាំងអាចកើនលើសមុនដែរឬក៏អត់ ដោយដឹកបានលើកឡើងពីខាងដើមហើយថាគួរគុណជារ៉ាននិងចូលខ្លួនមកអន្តរាគមលើប្រធានរឿងដ៏ចម្រូងចម្រាសនៅសហរដ្ឋអាមេរិកក្រោយពីអាមេរិកបានចេញក្រឹតថ្មីស្ដីពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់លោកដូណាល់ត្រាំដែលបង្កឲ្យមានការប្រឆាំងនៅទូទាំងពិភពលោកគឺជាក្រឹតដែលលោកត្រាំបានហាមមិនឲ្យពលរដ្ឋរស់នៅក្នុងប្រាំពីរប្រទេសអ្នកកាន់សាសនាអ៊ីស្លាមចូលក្នុងទឹកដីអាមេរិកហើយបានជាក្រឹតរបស់លោកដូណាល់
ដែលបានបញ្ជាក់ថាវិធានការរបៀបនេះពិតជាបានជួយអាមេរិកឲ្យផុតពីអំពើភេរវកម្មម៉ារីទីយើងស្ដាប់បទអន្ទរាគមន៍របស់គុយគុនជារ៉ា តាំងពីទទួលបានកូនសោសេតវិមានក្នុងថ្ងៃទី20មករាមកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានធ្វើឲ្យពិភពលោកចាប់អារម្មណ៍ផងនិងភ្ញាក់ផ្អើលផងចាប់អារម្មណ៍និងភ្ញាក់ផ្អើលព្រោះលោកដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកដែលគ្មានបទពិសោធន៍នយោបាយនិងកំពុងព្យាយាមផ្លាស់ប្ដូរទំនៀមទម្លាប់របស់អាមេរិកដែលធ្លាប់មានជាមួយពិភពលោកនាពេលកន្លងមក
ក្នុងរយៈពេលតែប៉ុន្មានថ្ងៃក្រោយឡើងអង្គុយលើកអីប្រធាននៃតំបន់នៃសេតាវីមានលោកដូណាល់ត្រាំបានចុះត្រីខាលើក្រឹតជាច្រើនដែលលោកគិតថាអាចផ្ដល់ប្រយោជន៍ច្រើនឲ្យពលរដ្ឋអាមេរិកកាន់តែអ្វីដែលលោកដូណាល់ត្រាំនឹកស្មានមិនដល់នោះគឺថាមានក្រឹតខ្លះបែរជាបានបង្កឲ្យមានរឿងអាស្រូវប្រងព្រាតនិងប្រតិកម្មប្រឆាំងយ៉ាងខ្លាំងក្លានៅទូទាំងពិភពលោកទៅវិញ ជាក់ស្ដែងគឺក្រឹតស្ដីពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនចុះត្រីខាកាលពីថ្ងៃទី25ខែ7មករានៅក្នុងក្រឹតនោះលោកដូណាល់ត្រាំបានហាមមិនអោយពលរដ្ឋក្នុងប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7គឺស៊ីរីអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនចូលក្នុងទឹកដីអាមេរិកកាន់រយៈពេល3ខែ លោកត្រាំបានលើកយកហេតុផលទៅបញ្យល់ថាដើម្បីសន្និសុខអាមេរិកឬអនុញ្ញាតបែបផ្សេងកុំឲ្យពួកភេរវជនចូលទៅបង្កភេរវកម្មក្នុងទឹកដីអាមេរិកកាំងក៏ប៉ុន្តែមតិអន្តរជាតិទូទៅមិនបានឯកភាពលើចំណាត់ការរបស់លោកដូណាល់ត្រាំរបៀបនេះទេពួកគេបានហៅវិធានការរបស់លោកដូណាល់ត្រាំថាមានការរើអើងនិងផ្ទុយពីតម្លៃលទ្ធិប្រជាធិបតេយ្យដែលអាមេរិកតែងតាំងខ្លួនជាគំរូពិភពលោក ទន្ទឹមគ្នានេះមានថ្នាក់ដឹកនាំប្រចាំលោកខ្លះថែមទាំងក្រើនរំលឹកលោកដូណាល់ត្រាំពីគោលការណ៍និងកាតព្វកិច្ចអន្តរជាតិក្នុងបញ្ហាជនអន្តោប្រវេសន៍និងជនភៀសខ្លួននៅអាមេរិកឯណោះវិញក្រិតរបស់លោកដូណាល់ត្រាំកំពុងក្លាយជាផ្ទាំងស៊ីបនៃការតតាំងគ្នានៅតុលាការដើម្បីចងដឹងថាតើវាជាក្រិតផ្ទុយនឹងរដ្ឋធម្មនុញ្ញរបស់អាមេរិកឬអត់ ងាកទៅមើលប្រតិកម្មរបស់ប្រទេសជាប់ក្នុងក្រឹតរបស់លោកដូណាល់ត្រាំវិញមានតែពីរប្រទេសគត់គឺអ៊ីរ៉ង់និងអ៊ីរ៉ាក់ដែលក្តៅក្រហាយនឹងក្រឹតរបស់លោកដូណាល់ត្រាំខ្លាំងជាងគេទីក្រុងតេហេរ៉ង់បានចាត់ទុកក្រឹតរបស់លោកដូណាល់ត្រាំថាមានលក្ខណៈប្រមាថលើពលរដ្ឋអ៊ីរ៉ង់នឹងថាអ៊ីរ៉ង់បានសម្រេចមិនឲ្យពលរដ្ឋអាមេរិកដាក់ជើងជាន់ទឹកដីអ៊ីរ៉ង់វិញទេដរាបណាលោកត្រាំមិនលុបចោលក្រឹត
ជាថ្មីម្ដងទៀតនឹងដើម្បីរងងាប់កំហឹងពុះកញ្ជ្រោលប្រឆាំងនឹងក្រិតរបស់លោក លោក ដូណាល់ ត្រាំប បានចេញមុខបញ្ជាក់ពីអត្ថិភាពនៃយុទ្ធនាការប្រយុទ្ធប្រឆាំងអង្គការភេរវកម្មនិយមពិសេសអង្គការរដ្ឋអ៊ីស្លាមដោយធ្វើយ៉ាងណា កុំឲ្យអាមេរិកជួបប្រទះដោយព្រឹត្តិការណ៍ថ្ងៃ11កញ្ញា2001ជាថ្មីម្ដងទៀត សម្រាប់លោកដូណាល់ត្រាំប្រទេសទាំងប្រាំពីរដែលស្ថិតក្នុងក្រឹតរបស់លោកសុទ្ធសឹងជាប្រទេសប្រភពពួកជីហាតតែបញ្ហានៅត្រង់ថាមានប្រទេសខ្លះដូចយ៉ាងអ៊ីរ៉ង់កាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតដែលលោកត្រាំបានរាប់បញ្ចូលនោះមិនមែនជាដែនដីរបស់អង្គការរដ្ឋអ៊ីស្លាមទេព្រោះពួកជីហាតភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ុយនីតម្យ៉ាងទៀត ការដែលលោកដូណាល់ត្រាំបានសម្អាងលើព្រឹត្តិការណ៍ថ្ងៃ11កញ្ញា2001ក៏មិនត្រូវដែរមិនត្រូវព្រោះក្រុមភេរវៈជនដែលបានបង្កភេរវកម្មលើទឹកដីអាមេរិកកាលពីជាង15ឆ្នាំមុនមិនមែនជាជនជាតិចេញមកពីប្រទេសក្នុងក្រឹតរបស់លោកត្រាំទេតែមកពីប្រទេសអារ៉ាប៊ីសាអូឌីតអេហ្ស៊ីបអេមីរ៉ាត់អារ៉ាប់រួមនិងលីបង់ដែលលោកត្រាំមិនបានរាប់បញ្ចូលក្នុងបញ្ជីរបស់លោកទេ ថ្មីថ្មីនេះទៀតពលក្នុងឆ្នាំ2015អំពើភេរវកម្មក្នុងរដ្ឋកាលីហ្វ័រញ៉ានិងរដ្ឋហ្វ្លរីដាបានរៀបចំដោយភេរវៈជនមកពីប្រទេសអូស្ត្រាលីប៉ាគីស្ថានឬអារ៉ាប៊ីសាអូឌីតដែលមិនស្ថិតក្នុងក្រឹតរបស់លោកត្រាំឡើយពិតណាស់ប្រទេសទាំងប្រាំពីរដែលស្ថិតក្នុងក្រឹតរបស់លោកដូណាល់ត្រាំកំពុងមានស្ថានភាពវឹកវរនិងច្របូកច្របល់ផ្ទៃក្នុងខ្លាំងនាពេលបច្ចុប្បន្ន តែនេះមិនមែនមានន័យថាសុទ្ធសឹងជាប្រទេសប្រកបដោយគ្រោះថ្នាក់សម្រាប់អាមេរិកទេសំណួរដែលកំពុងចោទពេលនេះគឺថាបើលោកដូណាល់ត្រាំគ្មានទំនុកទុកចិត្តឬអ្នកកាន់សាសនាអ៊ីស្លាមមានបញ្ហាជាមួយអ្នកកាន់សាសនាអ៊ីស្លាមឬមួយចាត់ទុកអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់ជាភេរវៈជនហើយអ្វីបានជាលោកចង្អុលតែ7ប្រទេសពលមិនរាប់បញ្ចូលប្រទេសផ្សេងដោយយ៉ាងអេមីរ៉ាត់អារ៉ាប់រួមកាតា ឬមួយក៏អារ៉ាប៊ីសាអូឌីតផងទៅតើទង្វើរបៀបនេះរបស់លោកដូណាល់ត្រាំមិនមែនជាការរើសអើងនិងជួយលើកទឹកចិត្តក្រុមជ្រុលនិយមទេឬយ៉ាងណាចង់ឬមិនចង់ក្រិតស្ដីពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់លោកដូណាល់ត្រាំជាកំបិតមុខពីរនៅម្ខាងលោកត្រាំកំពុងបង្ក
ឲ្យមានការប្រេះឆារវាងអ្នកកាន់សាសនាអ៊ីស្លាមដូចគ្នានិងនៅម្ខាងទៀតការប្រេះឆារវាងពលរដ្ឋអាមេរិកនិងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមដែលគ្មានជម្រើសអ្វីក្រៅពីសងសឹកលើពលរដ្ឋអាមេរិកវិញទេចង់រំលឹកចង់លោកដូណាល់ត្រាំកំពុងដាក់ជីវិតពលរដ្ឋអាមេរិកនៅបរទេសឲ្យស្ថិតក្នុងគ្រោះថ្នាក់និងហានិភ័យជាប់ជាប្រចាំ លោកដូណាល់ត្រាំហាក់ភ្លេចគិតថាអាមេរិកជាប្រទេសមហាអំណាចពិភពលោកនិងជាប្រទេសគំរូប្រជាធិបតេយ្យសម្រាប់ប្រទេសផ្សេងទៀតទស្សនៈសារព័ត៌មានតើអត្ថបទកាសែតសំខាន់ៗដែលបោះពុម្ពផ្សាយនៅថ្ងៃអង្គារនេះមានអ្វីខ្លះតើតនេះសូមស្ដាប់បទអត្ថាធិប្បាយរបស់សពិសី កាសែតដែលបោះពុម្ពផ្សាយនៅថ្ងៃអង្គារនេះនៅលើទំព័រមុខរបស់ខ្លួនបានចាប់អារម្មណ៍ប្រធានរឿងប្រហាក់ប្រហែលគ្នាកាសែតខ្មែរថែមនៅថ្ងៃនេះបានឲ្យចំណងជើងប្រធានរឿងធំរបស់ខ្លួននៅលើទំព័រមុខផ្នែកកណ្ដាលតែម្ដងដោយដាក់ថាបកប្រឆាំងពហិការប្រជុំវិសោធនកម្មបទបញ្ជាផ្ទៃក្នុងក្រុងលោកចៅទូនីតិលោកកឹមសុខា ខ្មែរថែមបានសរសេរថាក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិនៅថ្ងៃអង្គារនេះបានសម្រេចពហិការកិច្ចប្រជុំពេញអង្គវិសាមញ្ញរដ្ឋសភាដែលក្រុងពិភាក្សាគ្នាលើវិសាស្ត្រនកម្មបទបញ្ជាផ្ទៃក្នុងប្រកាសខ្សែ 8 ក្នុងបំណងរីកលើសំណើវិសាស្ត្រនកម្មនេះខ្មែរថែមបានដកស្រង់សម្ដីលោកលេងពេញឡុងអគ្គលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋសភាថាទោះបីជាសមាជិកទាំងអស់របស់គណៈបកសង្គ្រោះជាតិមិនចូលរួមកិច្ចប្រជុំក៏ការធ្វើវិសាស្ត្រនកម្មនេះនឹងដំណើរការទៅបានដោយសារតែតំណាងរាជគណៈបកប្រជាជនកម្ពុជាមានគោលរំគ្រប់គ្រាន់សម្រាប់ធ្វើសេចក្តីសម្រេចនេះចំណែកភ្នំពេញប៉ោះវិញបានឲ្យចំណងជើងនៃប្រធានាធិបតីថាបកកាន់អំណាចនឹងបញ
ដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីសម្រាប់ការចរចានយោបាយនិងត្រូវដកចេញដោយក្រុមតំណាងរាជសម្លេងភាគតិចនៅក្នុងរដ្ឋសភារបស់លោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីសម្រាប់ការចរចានយោបាយនិងត្រូវដកចេញដោយក្រុមតំណាងរាជគណៈបកកណ្ដាលណែតទៅតាមបំណងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជា ជុំវិញបញ្ហានេះអ្នកវិភាគយល់ថាការបង្កើតដំណែងដែលមិនចាំបាច់នេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីបំបែកគណៈបកប្រឆាំងប៉ុន្តែនៅពេលដែលបំបែកមិនបានគណៈបកប្រជាជនកម្ពុជាក៏លុបចោលដំណែងនេះវិញគឺគ្មានអ្វីប្លែកទេនេះបើតាមកាសែតភ្នំពេញប៉ុស្តិ៍ចំណែកឯលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឲ្យភ្នំពេញប៉ុស្តិ៍ដងដែរថាគ្មានអ្វីជាឧបសគ្គសម្រាប់វិសោធនកម្មនេះផ្អែកតាមរដ្ឋធម្មនុញ្ញត
ដែលបានបង្ហាញនៅរឿងនេះដែរដោយឡើងចំណងចិត្តនៅលើទំព័រមុខផ្នែកខាងឆ្វេងដែរថាគណៈបកសង្គ្រោះជាតិធ្វើពហិការគណៈវប្បធម៌សន្តានាទំនងជាឈានដល់ទីបញ្ចប់កសែតមួយនេះផ្ដើមរឿងរបស់ខ្លួនថា វប្បធម៌សន្តានារវាងគណៈបកប្រឆាំងនិងគណៈបកកម្មាណិតទំនងជាឈានដល់ទីបញ្ចប់នៅថ្ងៃនេះដោយគណៈបកប្រជាជនកម្ពុជាមិនខ្វល់នឹងការធ្វើពហិការរបស់គណៈបកសង្គ្រោះជាតិដែលលីបានឆ្លៀតរំលឹកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យលោកខមួយដែលត្រូវបានពិភាក្សាអំឡុងការចរចាក្រោយការបោះឆ្នោតក្នុងឆ្នាំ2019ដើម្បីបង្កើតក្រុមមតិភាគតិចដែលមានប្រធានក្រុមភាគតិចដែលអាចចរចាជាមួយថ្នាក់ដឹកនាំរបស់គណៈបកកម្មាណិតដោ
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមានអារម្មណ៍មួយម៉ៅចំពោះការព្យាយាមម្ដងហើយម្ដងទៀតរបស់គណៈបកប្រឆាំងនៅក្នុងការចរចាដើម្បីឲ្យមានការដោះលែងអ្នកទោសដែលមជ្ឈដ្ឋានទូទៅមើលឃើញថាជាមនុស្សដែលត្រូវបានគេប្រើប្រាស់ជាកូនអុកនយោបាយនេះ ចំណែកឯកសារស្មីកម្ពុជាវិញក៏បានឲ្យតម្លៃនេះប្រធានរឿងនេះនៅលើទំព័រមួយរបស់ខ្លួនដែរដោយឡើងចំណងជើងថារដ្ឋសភាប្រជុំវិសាមញ្ញព្រឹកនេះបញ្ចប់តួនាទីប្រធានក្រុមមតិភេតិចនិងក្រុមមតិភិជ្រានយើងងាកជើងពីរឿងនយោបាយដោយងាកមកចាប់អារម្មណ៍ប្រធានរឿងធំរបស់កាសែតកម្ពុជាថ្មីវិញទំព័រមួយរបស់កាសែតកម្ពុជាថ្មីនៅថ្ងៃអង្គារនេះបានឡើងចំណងជើងឲ្យប្រធានរឿងមួយថាថ្ងៃទី31មករានេះសាធារណរដ្ឋកូរ៉េ ចុះហត្ថលេខាផ្តល់អនុទានសម្បទានក្នុងគម្រោងទឹកប្រាក់ជាង400ដល់700លានដុល្លារដល់កម្ពុជារដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុន
nâng cho hát lệ khá lỡ ai cả xa cùng rộng trong nguồn bí, chứ muốn nâng ai cho kẻ rõ tốt này xa thì là nạ rõt cổ rếp rõ trăm Campuchia, tẹt tồn nâng cả cài lòng ó hết thả đời chân là xung phón, bảo bọn thiết là xa sọc cổ phiếp, phần lời cho nó bắt chị đàm. Dương bình to một chạm ở rõm át tập bọt xâm khăn xin tiết bọc cả xa khmai thay mệt thằng ngày ní, đòi cả xa khmai thay bản áo chung nón chương này bảo thiết đưa bọc luôn thế, các mạc cả rần đi một phây bảo muốn nhẹ đùa xin lắp. ขนงดับบอลเซตเกตปิเซขมาแทนดีกาแทกรรมกรกรรมการณีจำนวนมาเพิ่มประมวยรูปบานดูสินลับกาปิปรถไงจ้ามันสมิงขนงรงจะโรมันติกลีเดอร์โคอัลทิดีขนงดับบอลเซตเกตปิเซกรงประแสนดุแคประแสนดุโรบายกาบัตทอมโรบอบเบลาเชียโรบอบซันแต่สดสังกุมบานในดังแท้กาดูสินลับกาปิมันสมิงนี้ คือประดามจึงปิดกรรมการณีมันเนี้ยบันดูสินลับขนมกันลายการเงี้ยบันตอปีกรรมกรอบสิ่งเทียดได้คืนหายการนี้ก็มิ่งการผัดเผยสลันสลาวตนใดตนจึงการเชียร์จุงมือระหดดูสินลับบันต้อบันตอบขึ้นในแต่มาดองยืนบันจับตุสนาซาปรเมนทางอังกฤษได้กระแสพนมเป็นปองกระแสพนมเป็นปองบันเอาจุ่มนอนจึงในประเทศเรือระบักลุนแท้ขนมปรึกษาทอมมันเลิศดำกอลช่วยจนจิตวิตน้ำขนมบัญชีบัชนาวพนมเป็นป้อสเซแท้ ในที่บังพอดกรมประสาททอมมันนุ้งบานสมดัชโดยตระหนักในสมดัชจะบอกกูจุบบ่ขนงการเดียร์แซช่วยจนจิตวิตน้ำและในใจข้างไม่บรรจุบานในขนมบัญชีบัชนาดำบงดาวิสมังแทปุกเกี้ยมินไอกระแสกรุบกร้อนบรรทบปิสถาบันกับปูนมวยนี้จับประดังบักซาวนาแก้ดอสไซบันดังชิลเลอร์ดำบงแก้ปิมันซัมบิง นกประเทศจาลิสุจิตบานเตอรุนเนอร์สารอเมริกเชียงซัดสุดแนมฮาวิปีดมบงหลายลูกอีเยพิซาองเกลมันบ้านออเตนังเทอร์เอาจนจิตอเมริกันสุดดับมันบานทองดอยตัวเจ้าชมพูครูนแองดายเรียนพิซาองเกลเข้าสมัยลุนอลได้แต่ใบจีปราเนอร์อเมริกันการลูกลิสุจิตบานคอมปรังกอบจำนำเตียงยุบเตียงใช้ระหดดอสำราญสอเซสิบเพิ่มมือขบาลสไลปิกาบันเจนสำเร็จจีพิซาองเกลใบอเมริกันต่อตอนนี้สมศักดิ์บอร์ดจักรนิดได้รีบจอม ชุดและเฮียดอมลูกลีสุจิตการในสระขมายนังบานรถเพียครูนเตอรูนเนอร์สหรัฐอเมริกาขนมชนามวยปอนประบุรีแปดสมุยคือปีชนามกรอยกาดูลรลุ่มในระบบขมายกระหอบบาดเข้มจะดอนสหรัฐอเมริกาปีดาวนั่งเข้มจะเนอสเตทมวยไฮสเตทอิลลินอยส์ชิคาโกเข้มเรียนภาษาอังกฤษได้ในสระขมายนี่กับปอนแต่เข้มจีเจตทักเข้มนั่ง แต่ดาวสหรัฐอเมริกาเข้มนั่งในยีพิซาอังกฤษบ้านเป็นแต่ดาวหลักเข้มเต้นยีติงโฮปที่ไอเด็กกิสระปัดบ้านหายเก๊กกิสระเข้มบ้านเข้มกิสระเข้มบ้านได้ปรุไอพิซาขมายยืงคือมาในโทนคือแฟลตคือทัศมาคือเย็นเป็นใต้เข้มยีโดยท่า อเมริกันเกออาทานจังเต้เกใช้สุดแต่ซาแต่คังเจ็ดหนึ่งโตเจ็ดจุ่มปูครูนไอ้ได้มันอ้ายปลาพิซาบอร์ติบานละอ้อหนึ่งในขมักครูนไอ้แต่บานเรียนพิซาอังกฤษในขนมสมัยลอนอลได้ปัตย์ใต้ใบจีปราในขนมสโลกอเมริกมันเกิดโลกดีสุดชีดกับบานคอมกัตราจมน้ำแต่งยุบแต่งไงคือกัดกรุบปีกรุบมัดในพิซาอังกฤษได้โลกในเยอรมันเตอร์หรือบัญชีสมเด็จมันชุบะหนึ่งดาวเกสตับมันบานจับตังปีเป็นอุระหดหมอก โดยเฉพาะให้เขียมไปแต่เขียมสลับกินบ้านนั่งให้เขียมมีการอันเจ็ดครั้งนะไปนะแต่ติงโฮปเตอร์แต่โจพอจะนิยทานแต่จังยำไอ้มุ้ยจังโฮปไอ้มุ้ยเยอะออเดอร์เหมือนบ้านหลอดได้เยอะโยมเรียมได้เยอะแต่จะเอิร์มโฮปได้เกี่ยวกับปุ่มปิซาน้องบ้านเนี่ยได้ลวดตุ่มลิงน้องดังทายเยอะแต่กายโดยเฉพาะให้เขียมลิทาเซมไมเซอร์ความเอียนว่าความเอียนเฉยนะโดยเฉพาะเขียมทาเขียมนั่ง ไปแต่เขียมยุบลางแต่เขียมเรียนไปแต่เรียนเอเอสเอลเขียมสันซ้ำมันเต็มมาดองให้เขียมแต่เรียนนั่งเนี่ยครูคลาปีสามบริการนั่งเขียมเรียนกับเขา speech language pathology ดังไปดังด่านดาตนะดับประโบมอดนะกาดังเมคานิซึม เมาส์ระบายเยอะนั้งยุนการะบายได้หมดดาบยังแต่ดัตนาคล้ายบางเข้มตะเรียนน้องไอ้บ้านเข้มนักท่องเจ็ดท่าครองเป้แต่เข้มโจนิวอนเข้มนั่งเธอสะเพอในมวยบ้านตัวเบย์จะเข้มจำนายเป้บริเลียหรือจำนายลุยกะปนักเข้มเทรย์แต่ปุ๊บเพียเทอร์กิการในบ้านดับเบย์ช่วยดาวิยุปิจุนขมาเยอะหรือปิจุนขมาเยอะแต่เมียนเจ็ดจัง
ខ្ញុំ จะกัดตราครั้งเป้ได้ខ្ញុំនិយាយទៅគេស្ដាប់មិនបានខ្ញុំមកផ្ទះវិញខឹងណាដូចជាចេះកាត់ត្រាដល់កាត់ត្រាតែខ្ញុំទៅសំបន្តិចម្ដងបន្តិចម្ដងហើយនឹងខ្ញុំទៅរៀនគេហៅ This is my racket. I want to record. យើងត្រូវសកត់នៅលើភាសាទី3រាប់បញ្ច្រាស់ឧទាហរណ៍ថាយើងថា American គឺលោកចាយពេលអស់ជិតពីឆ្នាំនៅឆ្នាំ2012ដល់2014ហើយបានសម្រេចបោះពុម្ពផ្សាយនៅឆ្នាំ2016ឆ្នាំតែមិញនេះសភើដែលចាំសប្លាយឆ្នាំនេះជាការទៅសំទេប៉ុន្តែដល់ខ្ញុំចូលនិវត្តទៅខ្ញុំបានព្យាយាមចងក្រងសភើឡើងក្នុងរយៈពេល1ឆ្នាំកន្លះនៅក្នុងឆ្នាំ14ហ្នឹងខ្ញុំមិនតាន់បានសម្រេចចិត្តថាយកមកបោះពុម្ពផ្សាយជូនប្រជាជនខ្មែរទេខ្លាចមានការផាន់ច្រឡំឬសុពិចសិពលខ្ញុំក៏បានចូលទៅសាលាបញ្ញាសាស
ก็ไอ้เปเวลีខ្ញុំពេលនោះមានគ្រូចំនួន150ដើម្បីធ្វើការវិនិច្ឆ័យនិងដាក់ពិន្ទុគឺថាសើវេនោះឲ្យខ្ញុំដឹងថាពិន្ទុខ្ញុំបានប៉ុណ្ណាហើយក៏ចូលទៅថ្នាក់ផ្សេងៗទៀតមានចំនួនដូចថា 100%ដូច្នេះហើយខ្ញុំត្រឡប់ទៅសហរដ្ឋអាមេរិកវិញខ្ញុំក៏ចង់ក្រុមបន្ថែមដើម្បីឲ្យសភើនេះមានគុណភាពកាន់ល្អហើយក៏ខ្ញុំមកយកមកបោះពំផ្សាយនៅឆ្នាំ2014គឺចុងឆ្នាំបាទស្រាប់តែសភើរបស់លោកប្រតិចារលីសុជាតិនេះគឺមានកម្រាស់ជាង100ទំព័រសរសេរជាភាសាអង់គ្លេសមានពាក្យខ្មែរលីខ្លះៗនិងមានភ្ជាប់ CD ជាមួយសភើដែលមានសម្លេងបញ្យលជាខ្មែរនិយាយដោយលោកលីសុជាតិខ្លួនឯងនិងមានសម្លេងជំនឿដើមអានជាភាសាអង់
ហើយបំណងផ្សេងទៀតគឺលោកប្រតិចាររូបនេះ នៅនេះស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរាងអន្តរជាតិ RFI នៅព្រឹកនេះបាទឈានមកដល់ទីបញ្ចប់ហើយសូមអរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកនាងចំពោះវិទ្យុបរាងអន្តរជាតិ RFI បន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30នាទីលោកនាងបានស្ដាប់កម្មវិធីព័ត៌មានខ្លីទៅហេកការយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 8:30នាទីព្រឹកតទៅ ខ្ញុំសូមអរគុណវិសាលដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសំណប់នឹងសហការីនៃវិទ្យុបរាងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា